តម្លៃប្រេងឆៅនៅលើទីផ្សារពិភពលោកបានធ្លាក់ចុះយ៉ាងខ្លាំងតែម្ដងបាទដែលធ្វើឲ្យប៉ះពាល់ដល់ប្រាក់ចំណេញនៅក្នុងឧស្សាហកម្មបាទប្រេងបាទនៅក្នុងឆ្នាំ2024នេះបាទគណៈបាកិច្ចព្រមព្រៀងមួយដែលអាចនឹងកើតមានឡើងបាទដើម្បីស្ដារឡើងវិញនៅការគុតគង់ប្រេងបាទពីប្រទេសបាទថាលីប៊ីបានធ្វើឲ្យមានការព្រួយបារម្ភជាថ្មីអំពីការធ្លាក់ចុះតម្រូវការបាទនៅទូទាំងពិភពលោកផងដែរបាទជននេះបាទតាមបាទការចិញ្ចាយដោយសារព័ត៌មានអន្តរជាតិដល់ល្បីមួយដែលមានឈ្មោះថាប្លុំពើកបាទបាទជនជាទីគ្រប់នឹងជាទីមេត្រីបាទបើយោងតាមសន្ទុះបាទតម្លៃប្រេងឆៅបាទពិភពលោកបាទ brand បានបង្ហាញថាប្រេងឆៅបាទនៅលើទីផ្សារអន្តរជាតិបានធ្លាក់ថ្លៃបាទគេថាប្រមាណ 75% នោះមកនៅតម្លៃបាទក្រោម$74អាមេរិកទេបាទនៅក្នុងមួយធុងបារ៉ែលបាទដែលជាតម្លៃទាបបំផុតមិនធ្លាប់មាននោះទេបាទចាប់តាំងពីពាក់កណ្ដាលខែធ្នូបាទឆ្នាំ2023មកម្លេះបាទការធ្លាក់ថ្លៃខ្លាំងនេះបានកើតមានឡើងបាទបន្ទាប់ពីលេចឮដំណឹងថាប្រទេសលីប៊ីអាចនឹងបាទបង្កើនទិន្នផលបាទប្រេងឆៅរបស់ខ្លួននៅក្នុងបាទពេលឆាប់ឆាប់ខាងមុខនេះហើយរហូតដល់ទៅជាងកន្លះលានបាទក្រាបបារ៉ែលនោះបាទដីព្រួយបារម្ភអំពីការធ្លាក់ចុះតម្រូវការជាពិសេសពីសំណាក់ប្រទេសចិននិងក៏ថាសហរដ្ឋអាមេរិកដែលជាប្រទេសមហាអំណាចសេដ្ឋកិច្ចលេខ1នៅតែបន្តបាទជះឥទ្ធិពលបាទក្រាផលប៉ះពាល់ជាអវិជ្ជមានមកមកលើទីផ្សារប្រេងពិភពលោកនោះតែម្ដងបាទទន្ទឹមនេះបាទសុនជនក៏គេក៏រំពឹងដែរថាអង្គការនៃប្រទេសបាទក្រានាំចេញប្រេងបាទ OPEC Plus នឹងចាប់ផ្ដើមស្ដារផលិតកម្មប្រេងឡើងវិញបាទជាបណ្ដើរផងដែរហើយក្រុមអ្នកវិភាគបាទសេដ្ឋកិច្ចនឹងបានពន្យល់ថាការផ្គត់ផ្គង់ប្រេងបាទការផ្គត់ផ្គង់បាទលើសពីតម្រូវការការធ្លាក់ចុះនៅតម្រូវការនិងលក្ខខណ្ឌទីផ្សារមិនល្អគឺជាហេតុផលចម្បងដែលនាំឲ្យតម្លៃប្រេងឆៅបាទនៅលើទីផ្សារអន្តរជាតិបាទធ្លាក់ថ្លៃខ្លាំងបែបនេះបាទ